ីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅរឿងរ៉ាវសាច់ទឹកដាក់គ្នារវាងប៉ុស្តិ៍ជាមួយនឹងសង្កាត់ក្នុងករណីបង្ការទៅលើទូហ្គេមបាញ់ត្រីនៅឯសង្កាត់ទូសង្កែរហូតដល់ឈានដល់អភិបាលខណ្ឌលើកឡើងថាមន្ត្រីក្រមអាវាតរបស់លោកកិច្ចវេះពីការទទួលខុសត្រូវរឿងរ៉ាវហ្គេមបាញ់ត្រីដែលមានទីតាំងនៅខាងក្រៅការ៉ាស់ឡានតអុលតាមបណ្ដោយផ្លូវលំលេខ70ក្នុងភូមិទូសង្កែសង្កាត់ទូសង្កែខណ្ឌសិរីកែវដកដោះស្លាយដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់គោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលនោះការពិព្រឹកមិញអភិបាលខណ្ឌសិរីកែវបានថ្លែងថាមន្ត្រីថ្នាក់ក្រោមរបស់លោករងដាក់គ្នាមិនចាត់វិធានការបង្ក្រាបគឺជាការកិច្ចមិនទទួលខុសត្រូវលោកជាពិសីបានថ្លែងថារឿងបង្ក្រាបបនលបែងដែលធ្វើឲ្យប៉ះពាល់ដល់គោលនយោបាយភូមិឃុំមានសុវត្ថិភាពគឺជារឿងដែលអាជ្ញាធរមូលដ្ឋានត្រូវតែចាត់វិធានការផ្ទាល់ផ្ទាល់ដោយមិនចាំបាច់ឆ្លងឬក៏សុំយោបល់ថ្នាក់លើអ្វីនោះទេដែលលោកបានហៅការរុញដាក់គ្នាចុះឡើងជំវិញការស្នើសុំគោលការណ៍ដើម្បីបង្ក្រាបគឺគ្រាន់តែជាលេសដោះសារយករួចខ្លួនតែប៉ុណ្ណោះសេចក្តីថ្លែងនេះបានធ្វើឡើងគណៈដែលបងលបែងខាងលើត្រូវបានគេកត់សម្គាល់ឃើញដំណើរការយ៉ាងសកម្មជាប្រចាំថ្ងៃយូរមកហើយហើយអាជ្ញាធរមូលដ្ឋានមានសង្កាត់និងនគរបាលប៉ោះបានត្រឹមតែឆ្លើយដាក់គ្នាមិនហ៊ានទៅក្បែរចាត់វិធានការនោះប៉ុន្តែបើទោះជាដូច្នេះក្តីលោកសោយក៏សោយចៅសង្កាត់ទួសង្កែបានបញ្ជាក់ការពិព្រឹកថ្ងៃទី22ខែមីនានេះថានៅថ្ងៃស្អែកសមត្ថកិច្ចនឹងចុះទៅបង្ក្រាបទីតាំងលបែងហ្គេមបាញ់ត្រីខាងលើនោះហើយបាទអញ្ចឹងបើស្អែកគាត់ទៅបង្ក្រាបយើងអាចយើងផ្សាយស្អែកទៀតថាបង្ក្រាបដោយអ្វីដែលគាត់លើកឡើងឬក៏អត់អញ្ចឹងលោកអភិបាលខណ្ឌគាត់បញ្ជាក់ហើយថាមន្ត្រីក្រមអាវាតរបស់លោកគឺព្យាយាមកិច្ចវេះថាព្យាយាមកិច្ចវេះអញ្ចឹងទេការគាត់កិច្ចវេះវាជារឿងមួយតែសំខាន់ពេលគាត់កិច្ចវេះតើវាមានផលប៉ះពាល់ខ្លះដល់ប្រជាពលរដ្ឋបាទនៅពេលដែលបណ្ដាបណ្ដោយឲ្យកន្លែងហ្គេមបែបនេះនៅតែមាននៅក្នុងតំបន់គាត់ថាតើកូនកូនរបស់គាត់អាចទៅរៀនយ៉ាងម៉េចទៅបាទអាចបកផលប៉ះពាល់យ៉ាងម៉េចខ្លះដល់សង្គមជាតិបាទហើយយើងនឹងនៅតែផ្សាយបន្តទៀតបាទហើយលទ្ធផលបង្ក្រាបយ៉ាងណានោះទោះបីជាបង្ក្រាបបានឬមិនបានយើងនៅតែបន្តផ្សាយចាព្រោះថាតំពាំងស្នងរិស័យបានអីទៅស្នងបើតំពាំងនៅតែក្នុងហ្គេមហ្នឹងស្រាប់ចាបាទជាការប៉ັດ